អាយ៉ាអាយយថ្មីទៀតហើយសុំ share ឲ្យម្ចាស់ brand ឃើញផងបងប្អូនបុរសម្នាក់ទិញលេខក្លូតា X20 លាបត្រូវរង្វាន់ធំយូរហើយអត់ឃើញបើកឲ្យសោះមិនដឹងបាត់ម្ចាស់ brand ទៅណាឬទាល់តែអ្នកល្បីទៅបើកឲ្យយល់យ៉ាងណាដែរបងប្អូនចំពោះទង្វើបែបនេះផ្ទុះការផ្ចាញ់ផ្អើលពីពេញបណ្ដាញសង្គម TikTok ខណៈដែលបុរសម្នាក់ខំសន្សំលុយមិនហ៊ានទិញអីហូបផ្ដេសផ្ដាសដើម្បីទុកលុយទិញលេខក្លូតា X20 លាបព្រោះលាបដើម្បីឲ្យសខ្ចីហើយគុណភាពខ្ពស់ម្យ៉ាងវិញទៀតអ្នកណាមិនល្បីលេខក្លូតា X20 មានអ្នកត្រូវរង្វាន់ច្រើនហូរហែផងដែរនោះស្របពេលដែលបុរសនោះទិញលេលាបឡើងសសំណាងមើលមិនឃើញកំពុងតែអត់សូវសម្បូរលុយផងស្រាប់តែគាត់បើកលេឃើញមានរង្វាន់លុយរហូតដល់ទៅ50ម៉ឺនរៀលគាត់សប្បាយចិត្តខ្លាំងតែម្ដងតែអ្វីដែលគាត់ហួសចិត្តនោះមិននឹកស្មានថាគាត់តាក់ទងម្ចាស់ brand លេក្លូតា X20 មិនបានដែលមានស្រីស្អាតសាច់សខ្ចីដូចមណ្ដូលជែកអ្នកនាងគៀតសំណាងមិនដឹងថា CEO រូបនេះបាត់ទៅណានោះទេមិនឃើញបើកលុយឲ្យគាត់សោះជាងកន្លះខែទៅហើយបាត់ឡើងឈឹងតែម្ដងធ្វើឲ្យបុរសដែលត្រូវរង្វាន់មានការខកចិត្តជាខ្លាំងនិងបង្ហោះប្រកាសស្វែងរកម្ចាស់ brand ឲ្យបើកលុយជាបន្ទាន់ ចង់និយាយថាចែកខ្ញុំត្រូវលេខលូតានេះ50ម៉ឺននេះចង់និយាយថាចង់កន្លះខែអត់មានឃើញម្ចាស់លេខលូតាតាក់តងមកមើលខ្ញុំលេនេះលេមើលលេខ្ញុំនិយាយមែននេះសាច់លេមើលខ្ញុំលេបនេះនេះចង់និយាយថានេះខ្ញុំលេបដល់សនេះមើលដៃបងប្អូននេះអត់កុហកអីណាមើលដៃជើងមើលខ្ញុំលេបមើលបងប្អូនដល់សមកបងប្អូនមើលដៃនេះអត់មានមកបើករង្វាន់ឲ្យសោះខ្ញុំយកទៅស្ប៉ាទៅទៀតនេះ ម្ចាស់តាឃើញផងនេះនេះអឺក្តៅកាហាយមែនតាអត់មានមកបើករង្វាន់ឲ្យស50ម៉ឺននេះជួយ share គាត់ឃើញផង ចំពោះរឿងនេះបងប្អូនយល់យ៉ាងណាដែរតើខាងណាខុសខាងណាត្រូវសូមបញ្ចេញមតិយោបល់ម្នាក់មួយមកនិងសូម share ឲ្យ CEO លេក្លូតា X20 បានឃើញផងនិងសំណូមពរទៅកាន់ម្ចាស់ brand ឲ្យឆាប់បកស្រាយជាប្រញាប់ខណៈលេលាបខ្លួននិងលេលាបមុខក្លូតា X20 ក៏កំពុងតែផ្ទុះខ្លាំងនៅលើទីផ្សារនិងមានអ្នកត្រូវរង្វាន់លុយតូចធំតាមសំណាងហើយកន្លងមកម្ចាស់ brand តែងតែទៅបើកឲ្យអតិថិជនដល់ទីតាំងតែវគ្គនេះបែរជាស្ងាត់ជ្រាបទៅវិញមិនដឹងថាមានរឿងអ្វីនោះទេ 30000បាត់មុនបាត់ជាំបាត់ស្នាមបាត់អាចរុយមុខអាឡែស៊ីកែឡើងឡើងណែមួយឈុត30000ឥឡូវខ្ញុំ promotion ទិញ2ឈុតថែមមួយឈុត2ឈុតថែមមួយឈុតហើយសម្រាប់បងអូនដែលគាត់ចង់បានឈុតធំមានយប់មានថ្ងៃមាន form មួយឈុត60000អញ្ចឹងចង់បានចូល chat ឥឡូវមាន30000មាន60000យកមួយណាក៏បានយក2ឈុតថែមមួយឈុតក៏បាន chat មកលឿនលឿនតាន់ខ្ញុំមាន promotion ថ្ងៃនេះមករៀប promotion ទាំងអស់ហ្មងបងប្អូនឈុតលេឈុតលេមុខឈុតអីមកសេតហ្មងលេខ្លួនឈុត15រៀលបានលេ2 scrub 1 spa 1អាហ្នឹងឈុត15ណាបងប្អូនចង់បានលេមុខមួយឈុត60000អាធំអាតូចមួយឈុតតែ30000ទេ2ឈុតថែមមួយឈុតនេះសម្រាប់ BB UV នេះ1 10 2 15បងប្អូនចំណេញណាស់ណាអញ្ចឹងថ្ងៃនេះខ្ញុំនាំ BA មកមកថតចឹងខ្ញុំ promotion ឲ្យបងប្អូនបងប្អូនណាដែលគាត់ចង់បានទិញ2ឈុតឡើងពីរឈុតឡើងខ្ញុំថែមឲ្យមួយឈុតចូល chat ឥឡូវណាពីរឈុតថែមឲ្យមួយឈុតទាំងអស់ហ្មងមិនថាលេមុខមិនថាលេខ្លួនទេចូល chat មកព្រោះថ្ងៃនេះសប្បាយចិត្តមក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 